កូនចៅជួយលុយបងទៅពីអរឡើយក៏ខ្វាយពុកម៉ែមិនឲ្យជួយគ្នាតែបងយកតាមថនហើយចូលអើបតែមេដល់ខ្វាយពុកក៏មិនតន់នេះចាស់ជាងគេចឹងហើយបងបីដងក៏ខ្វាយពុកម៉ែតែបងមកក៏អ្វីទី3ដែរឡើយចូលមកចិត្តចិត្តលើលើជូនជូនម៉ែតែបានបងធនីគាឈប់បាច់ឆ្លាប់ផ្សេងទៀតបងត្រៃដាក់ខាងឡើយយ៉ាងវិជិត្រសុំពុកម៉ែប្រមូលទៅតាមមកសាលីអូតាមផ្សេងទៀតឆេងសាទីញ្ញាតេយ៉ាងបេតោមាសរណង្កេតាមិតតេយ៉ាងលិសង្ឃាសរណង្កេតាវិសង្ឃោទេតវិសញ្ញាព្រះកសញ្ញាសហសកេបញ្ញសនសហសរណមិយាមិសរសានន្តេសង្ឃោមិញសង្ឃេចហតរេនិញមិហានិបេការានុភិយវេតរយាកញ្ញាសន្តរសេសតោសង្ឃោទេបញ្ចបញ្ញាសៃតេតុវិសកសហសកេតានិញមិយាមិសរសានន្តេសង្ឃោមិញសង្ឃេចហតរេនិញមិហានិបេការានុភិយវេសវេហនេកតរយាកញ្ញាសន្តរសេសតោសង្ឃោទេនវតរសតេហតចតរេសសហសកេវិសកសហសហសានិញមិយាមិសរសានសន្តមញ្ញសង្ឃេចហតរេនិញមិយាមិហានិបេការានុភិយវេហន្តសពេរុកតវេអនេកតរយាកញ្ញាសន្តរសេសតោមិសតេសមយន្តកម្មយាសាបកយន្តរតិចេតនេណតបណ្ឌិកសារមេតកោយិតរទេវតាពិកន្តាយរតយាពិកន្តបណ្ណាទេវលកបញ្ចេតវណ្ណាកោយន្តកម្មយន្តនុបសង្កមឧបសង្កមថាតវន្តានិវិយតេមហេកមន្តានសេកមន្តានចតាកោសាទេវតាមតវន្តានគាថាយាយភិយសេឧបទេវីយាមនោសាចណ្ឌកលានិអចន្តយកាកម្មានាសោកានន្តគូឯកលមត់តមេនសេវនាចពលានន្តបណ្ឌតានិកសេវនាបោជាចពោចនិយានន្តេតានិកលមត់រូបតេសវិសាចពោបែចកតបញ្ញាហតសមាបណ្ឌិតចេតាមានកលមតមេចន្ទសបញ្ចវិនយោចសសាកតាសុភាសិតាចយវិជាឯតាមានកលមតមេមានតោបាចានបតតិរសសង្ឃោអនាគលាចកម្មន្តាឯតាមានកលមតមេមានឯកធម្មញ្ញាញ្ញាតិកានឯកសង្ឃោអនុវជានិកម្មានឯតាមានកលមតមេរតិបាបាមចបាណាចសញ្ញោអបមតោចតមេសឯតាមានកលមតមេមានរូបចនវិតោចសន្តតេចកតញ្ញតាកាលេនធម្មសវនាញ់ឯតាមានកលមតមេបច្ចាសតាសមណានចាសណានកាលេនធម្មសាគិតាឯតមានកលមតមេបច្ចារយចារយសាចារយសណានអភិនសាចិរយចឯតមានកលមតមេសលោកតមហចតញ្ញាសនិកាបញ្ញាសោកំរិជាកេមឯតមានកលមតមេសិកាបានសាគតនបរតិតាសពតសតញ្ញាចន្តតំទេសញ្ញាកលមតមេទេមនិនតោតាចតតាចតាសតសបារមយកសបារមយកសបារមតបារមយកបរចាចតសចរយបាជមកវិយកោកបន្តចតកមិណអធិយានិចរយពុទ្ធិបាលាគេមានរមិទ្ធិយសាបញ្ញាញាណបរិមេញ្ញៈតរតមេទសាពិបិមៃបោតកនេអមជេតវេសានិយតេសបាករន្តរេសតិយមរតកលន្តអាយស្មាអនន្តតិរមិទ្ធិយការជ្ជតតេបកបេតេកាវិសកសាសិយសតិវតាយសានាបរិបានន្តិយកវេសាលិយបុរៃរោគ្យមនោភូតន្តិបតង្កយកបមន្តរតិយពេសបរតតានញ្ញាញាហេកតានិបមេនវាយានិបអន្តលកេតកតតេនមនោសពុជិតំបតញ្ញសង្ឃានមសានិសវតិអន្តរមនមតាកលញ្ញោចាមិញាបោសកណាសសោតោបាបាកហតោសកណាកតន្តង
ុទ្ធិយំយានុពយវេនវិញ្ញាសមេតតកបត្តាចិនតកបយបត្តាចិនបយសោកបត្តាចិនសោកានន្តសាវេតានោឯតាមតាចាមហេសំបត្តាបញ្ញសាបញ្ញាសាពេទេវានមតតសបសំយានតតតសតយសលរកតសបតិយមញ្ញាបតាហតកាចន្តទេបតាចតាសពីពុទ្ធិយំអាចិកានចយំកលាករហំតានចតិចិនរកានពន្ធិយមិសាពសោឯកោនិយថាឯតាយសាពិបានណោរេវាបារមីសពីបតោសពុទ្ធិមតមកេទេនសាចវាជិនហំយមេកលេកានតោពុទ្ធិយមលៃសច្ចានន្តិបតិណោអេវង្វង្វិទ្យោសច្ចានកលេបរាជិតបាឡង្កេសៃសេបតវិបោករេអភិសេកេសពុទ្ធិយមបមាទទេសនាកតាសមេកលេសពពិតាសហតិកាសកណោសមហតោចសយតាសពតិយកណកាយកម្មវិជាកម្មបតិយកណបតិយកណមនោកម្មបរិទិទេបតិយកណបតិយកណលោកបតតិបតិយកណសម្ពាធកលាតតពោចមានដានអរកតសពតិបកាសន្តិបណាកបៃបៃរសានញ្ញាសពពតិយានុភិយវេនអនុភិយមនៃប្រពតិមជាលោកប្រសកតនមានអនុភិយវេនដោយអនុភិយមនៃមតពោសាប្រសង្គាអនុភិយវេនដោយអនុភិយមនៃប្រសង្គពតិយានុភិយវេនសុស្ដីចម្លាយជូមានដានអ្នកឲ្យបានសពវេលាអតីតធម្មាអនាគតធម្មាបច្ចុប្បន្នធម្មាអតីតរមណធម្មាអនាគតរមណធម្មាបច្ចុប្បន្នធម្មាអច្ឆតធម្មាបហត្យធម្មាអច្ឆតបហត្យធម្មាអច្ឆតរមណធម្មាបហត្យរមណធម្មាអច្ឆតបហត្យរមណសនិច្ចាសនិសម្បតិយធម្មាអនិច្ចាសនិសម្បតិយធម្មាអនិច្ចាធម្មាពវេសតិតិកម្មយតិកាធម្មសង្កណបករណងនិយមនសម្មតង ធម្មនិកមសធម្មនិកបយាកតុលាសធម្មសាភ្យសលោកាសសតិវកាសអេសេវធម្មអនិច្ចតានិកមធម្មនិកមសធម្មនិកបយាកតុលាសធម្មសាភ្យសលោកាសេសេវធម្មយតិកញ្ចតកតានិកមធម្មនិកមសធម្មនិកបយាកតុលាសធម្មសាភ្យតាសាសេវធម្មយតិចាអនតតាតារាឧបតវយតមិណោបច្ចិធានរញ្ញន្តតិសង្ឃោបសមាសកាសន្តមរណន្តេជីវតញ្ញតាកម្មកមិសន្តិបញ្ញាបពលោបតិអនិរយានបពកម្មន្តាទសកតន្តស្មាជិរយកិរយានានិជាសបរាជិកំបញ្ញានិបរលោកស្មង្តតតាមិណោតាយាបតបងតិសេសតិចតោបេតវិញ្ញាណានិរតបច្ចលញ្ញរាញយានាញ្ញតិកាយញ្ញចន្តមេនបពតតតិយសេតនរតបច្ចលញ្ញរាញតតោបោលោកិយបពជេតិកោចរងអេវចរិយចមាជុចាយោបាជេតិបានិណាញអាយហើយពេលនរមៃសម្រាប់បោដងអ្នកដែលចាយចាំទៅអាចដល់ឆ្នាំអាយអេចតាំងបាចតាំងទៅមហាកបមីវសម័យចន្ទោសំអតិបោគឺបោអាចអ្នកប្រាប់ថាឲ្យកាន់ចាំឲ្យជូនឲ្យសម្រាប់តអ្នកឲ្យបានឆាប់រួនតចេះសាពេលពរិនតម្រូវតែទៅចោបាញ់ដល់អ្នកចន្ទោបានរសាយកាដូចប្រចាំក្រោបໃຈ15កាលមានជួទរសាយកាមានស្មៃដល់រងរជាកាវិស័យអាចស្ដីសម្រាប់ថ្ងៃបរតាសត្រៃនៅជោបានកញ្ញាបានសិកៃសោចម្លងក្នុងពុទ្ធសាសនាជោកំមានរូបបានសិកៃសោរតញ្ញាទាំងឡាយគ្រប់គ្នាបានតិចយ៉ាងបងស្គូលចម្រើនព្រះប្រាប់ដែលបានចប់សពគ្រប់ហើយបងចន្ទេរិស្មាអរប្រពំឯកូនចៃបន្តិចយ៉ាងរកស៊ីមានបានព្រោះឯងបច្ចលាគីអ្នកនាងបង
កុំឲ្យចុងខែវិញសឹកឃើញទឹកធាគារអើយប្រឹងរស់ស៊ីខ្លាំងពេកហើយប្រឹងរត់ទឹកផងក៏ប្រឹងរត់ទឹកក៏ក៏ទៅនេះទៅនេះមកយូរទៅនេះមកយូរអញ្ចឹងធាគារចេះតំណឹកហ៎បងតនិយាយចេះតែវែងឆ្ងាយនិយាយតែអ្នកខ្លះមានខ្លួនអញ្ចឹងណារឿងតែទៅមិនបានចាយបានអីទេមកនិយាយបងចាំណាមតសពវេតតសមសពតសនមតសពវេតតតសមសពតសនមតសពវេតរតសមសពតសសមចង្រៃទពូនប្រជាគឺថាចូលជាវិជ័យឆ្នៃទសពរកវិញ្ញាសន្តោសមចង្រៃទពូនតើប្រជាគឺថាចូលជាវិជ័យឆ្នៃទសពរកវិញ្ញាសន្តោសមចង្រៃទពូនបងជាឆ្នៃទសពរកវិញ្ញាសន្តោសមអើយបងចង្រៃទពូនវិញ្ញាបាត់ទៅអាយុវត្តកសក្តីចម្រើនដោយអាយុធនវត្តកសក្តីចម្រើនដោយប្រពសរវត្តកោសក្តីចម្រើនដោយសិរីសុស្ដីយសវត្តកោសក្តីចម្រើនដោយយសបរិវត្តលវត្តកោសក្តីចម្រើនដោយកំឡុងវណ្ណវត្តកោសក្តីចម្រើនដោយព្រះសម្បត្តិកាយសុខវត្តកោសក្តីចម្រើនដោយសង្ហនុសាពតិសមឲ្យមានបានអ្នកឲ្យបានសំសុំការទុក្ខរោគកម្មជាវេរិយសក្តីទុក្ខរោគបញ្ញាពីទាំងឡាយដែលសោកការសោកទុក្ខបន្តវាសក្តីសោកទាំងឡាយដែលសព្វនឹងបន្តទាំងឡាយដែលនៃការអន្តរាយយ៉ាងពីអន្តរាយទាំងឡាយដែលត្រូវបីវិនិច្ឆ័យសន្តិទេសាសូមឲ្យវិនិច្ឆ័យបាត់ទៅដោយតេជៈនៃអរិភាពមានពុទ្ធានុភាពជាដំណើរជាពីកំណងលៀបសិក្តីសម្រាប់នៃចេញញាក្តីត្រោះបីលៀបក្តីសោតភាពចាំងសកម្មប្រលាំងសួស្តីក្តីចិត្តជាល្អក្តីជោគជ័យល្អក្តីសិក្តីសុខក្តីកំឡុងក្តីសេរីអាយុចំណងជពុញសេរីក្តីអាយុក្តីពោសបោកាយក្តីពោកាវុធិយេសបោពុទ្ធសម្បត្តិក្តីសិក្តីចម្រើនក្តីមានយកក្តីស្តវាសាចអាយុចាយុប្រមាណ100ឆ្នាំក្តីជីវសិនធិវត្តសិក្តីសម្រាប់ដោយករយ៉ាងចិត្តជីវិតទាំងអស់នេះសោកឲ្យមានដល់នេះពុទ្ធអមោទនីយាបាទតនេគីទាំងអស់គ្នាគីមកបាទតនេគីតនេកម្មមកបងប្អូនថាសាច់បានស៊ីក៏យកចាំជួកហ្នឹងគេថាតែចិត្តនិយាយនិយាយទៅក៏ភ្ញាក់ខ្លួនខ្លះបងអាឡៃនេះសិនមកអាយប៉ុណ្ណឹងយើងប្រកេននេះលោកកិច្ចកូនចៅទូនបច្ច័យតែមានគុណបងតែមានគុណមកមកហើយនេះផលនេះមកកូនចៅមកទេបងយើងនឹងដាក់នាំទៅបងទៀតកັດទៅយូរហ្នឹងតែជាឫគល់នៃកសលទាំងពួងអាត្មាជាតែបកជាប់ផងនៅក្នុងចិត្តបាទចောင်းក៏ច្រើនណាស់ដោយសារតែអាត្មាតាពីជ័យអាត្មាជាមឿនរបស់នៅរស់នឹងអាត្មាក៏តន់ឃើញញោមគាត់ស្រាក់ស្រាក់ស្រានមើលទៅអាត្មាដកចុះនឹងពួកបាលភិកតញ្ញូរបស់គាត់ទៅអាត្មាឃើញទៅអាត្មាក៏កតញ្ញូបន្តគ្នាអញ្ចឹងយើងឯងអស់គ្នានេះបងម៉ែឪគេណាយើងកតញ្ញូជាមួយម៉ែឪយើងត្រូវកូនយើងកតញ្ញូបន្តគ្នាទៀតបងមកយើងរំលឹកគុណជាមួយម៉ែឪយើងឯងក្រោយកូនរបស់មរគុណជាមួយយើងទៀតបងអញ្ចឹងណាអញ្ចឹងបានយើងដឹកនាំទៅដូចគុំចាស់ទៅផងនេះប្រឹងរៀនប្រឹងសូត្រឲ្យក្រោយទៅទៅផ្ទះទៅដឹកនាំម៉ែឪធ្វើបងតែញោមកណាអញ្ចឹងតែឃើញចាស់ចាស់បើតែជ្រៀងអូខេអញ្ចឹងចូលមកចូលទៅបងដាក់ផងដាក់ដែរតើគុំចៅឲ្យមានលុយដាក់Thank you.
ជួយបងតាពីអូឡៃដល់កូនចៃចាំជោគអូឡៃខ្វាញ់ពូម៉ែបីដងជួយគ្នាតាបងយកតាមរ៉ានថនហើយចូលអើតែមេដល់ខ្វាញ់ពូក៏តននេះចាស់ជាអេចឹងអត់ចេះស្ដាប់មេស្ដាប់បាសោះចឹងបានចោលមេមេបាដឹកនាំគេនាំទីអីទៅបាត់ចាស់នោះចាស់ចាស់ហ្នឹងអាចជាចាស់ហើយណាអូតាមអរអមោទនីតាមអរគុណចាស់អស់នេះបាញ់គុំម៉ែអើយបងបីដងតបាញ់គុំម៉ែអីបងមកបងអង្គុយទី3តហើយឡើយចូលមកចិត្តចិត្តលើកលើកជូនលើកជូនម៉ែមកបន់តែទៀនមកតែយើងកាប់តញូម៉ែអើយបើកូនកូនយើងកាប់តញូតតគ្នាបងចាំអើជួបមកអ្នកម្ដាយព្រោះអ្នកម្ដាយក៏មិនស្អីចេះទេព្រោះមិនស្អីចេះទេព្រោះជិះមកអត់ទេចេះចឹងសុំជុំពជុំជ័យត្រីសុស្ដីក៏សុខាដល់កូនចៅប្រុសស្រីទាំងអស់គ្នារកស៊ីមានបានចិត្តជុំជុំចម្រើនជួបតែសេចក្ដីសុខសេចក្ដីចម្រើនពុយប្រឹងរកស៊ីចេះតែមានចិត្តបានបងធនីគាឆាប់បានឆាប់បានផ្សេងទៀតព្រោះត្រែកដាក់ខាន់ឡើយយ៉ាងវិគិតក៏សុំប្រមាណប្រមូលទៅតាមមកសល់របស់នេះចៃជួនទៅដល់កូនចៅទាំងអស់គ្នារកស៊ីមានបានហើយតែណាមកណាជួយនៅពុទ្ធមេត្តាពោទាំងបួនប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3គឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺព្រះនិព្វានកំបីអខានឡើយអនុមោទនីអូចាប់ចាប់ម៉ែអើយចង់ឲ្យកូនចៅរកស៊ីមានបាននេះបងបងឲ្យក្រមកកូនចៅណាខ្លះទៅប្រកបនឹងលោកធម៌ទៅបងកូនចៅណាប្រកបនឹងលោកអត្រាទៅទៅប្រកបនឹងលោកអត្រាអូចាប់ដាច់តនេគីអូសម្រាប់ផ្សេងទៀតផ្សេងសាទៀតអាត្មាការពុំម្ដងអូពីយើងតាំងអាត្មាពុំ2ឆ្នាំតែយើងថាពីគុណពុទ្ធពុទ្ធ2ឆ្នាំមកហើយបើឡើង18ឆ្នាំមកហើយឡើងបើទៅពេកទៅហើយតែសត្វរលេងមួយសក់ដូចគេដែរដូចញ៉ាំព្រីងហើយមិនបានលេងមួយសក់ទៀតទៅវិញទៅបែបអេគេមកនេះគំសក់ហ្នឹងទៅបានបញ្ហាគេផងចាប់បាត់ទៅណាពីលោកម៉ែមកលើម៉ែមកលើកូនចៅទៅណាអាយមកលើមកអីគ្រប់ជាមួយអ្នកព្រីងគុំទៅគុំស្នែតែជាក្រោយនេះជួបគ្នាទៀតផ្សេងទៅទីរួមគ្នាទៅអ្នកទី
ៃទាំងឡាយ4ដែលប្រគេនដល់ព្រះសង្ឃគ្រប់ព្រះអង្គប្រើប្រាស់តាមតម្រូវការដើម្បីរកជាប្រយោជន៍ដល់ពុទ្ធសាសនាដើម្បីជាប្រយោជន៍ដល់ពុទ្ធបរិស័ទអ្នកប្រគេនចឹងទេដល់សង្ឃវិញដល់ប្រគេនដល់ព្រះសង្ឃថ្លែងទូ3ដងដល់បាក់តតគ្នាមកយើងញោមចិត្តទេចូលចិត្តទេចូលចិត្តមកចូលចិត្តចូលចិត្តនឹងចូលចិត្តចិត្តនឹងអបកេរស្មាធិអរោទៈអរោទៈធម៌លើកតាថាទួរកាមរាបបានតោះបាក់ចុះចឹងនឹងធ្វើបុណ្យទៅទៀនធ្វើបុណ្យទៅទៀនណារៀនធ្វើបុណ្យនេះទៅកូនចៅយើងចេះធ្វើបុណ្យតតគ្នាតែម៉ែអើយើងគាត់ចៃឋានទៅព្រមចេះសំណាងយើងមានពុទ្ធសាសនាបានធ្វើបុណ្យមុនហើយភ្ជាប់បានចូលឆ្នាំព្រមអត់មានភ្ជាប់បានចូលឆ្នាំទៀតអរនៅប្រមាណឆ្នាំបានធ្វើបុណ្យនៃតាម៉ែឪម្ដងបងបងអញ្ចឹងយើងចប់សពរកយើងអត់ទុះទុះកុសលរបស់គ្នាបងសូមជូនមេផចំពោះដៃដាមេតាបៃតាគុណគ្រូពជាយាចាគុណញាតិកា7សន្តានជីដុនរួននៅក្រៃណាលោកម្ចាស់ចៃឋានសូមជូនមេផសំសកសានសានដល់ទានផលទុកយ៉ាងកែងជាគុសលកម្មានតាតាពាក្យរយ៉ាងមេកាយេនវិជាមនសាទិតសេសកតាំងកតាញ់យេសតាសញ្ញាណោអត្តយេចសតាសញ្ញាណោកតាំងបញ្ញាផលាំងមៃហំសាពេភិកីប្រវន្តតេយេតាំងកតាំងសវិតិតាំងតណ្ណានបញ្ញាផលាំងមៃយេយេចតាំងតណ្ណជាណន្តតេវិតន្តវានអវេតយោសាពេលោកតមយេសតាជីវន្តហរហេតកាមមញ្ញាពុជ្ជនាងសាពេលពន់ចេតសាទេសំខមិចិនដែលត្រាផ្លាក្នុងករតនត្រៃនៃផលនៃចុយជាផលសម្រេចទូជាផលសម្រេចចុយជាផលសម្រេចនមោទនីថ្លែងគុំប្រសង3ដងអស់គ្នាចប់ចោលចប់យ៉ាងតិចតាមបងស្គាល់ក្រុមព្រះបរិបតសមតបញ្ចប់តរបស់នេះឯងយ៉ាងនេះក៏សូមព្រមឯប្រមូលនឹងកងកម្មកុសលអស់នេះចៃជួនដល់បុព្វការីជនទាំងអស់ដែលបានបាយបាររូបរាងកាយពីលោកទូទៅហើយព្រោះដែលមានរីនាមព្រោះដូចដែលបានថ្លែងប្រកាសខាងដើមឲ្យគុំចៃចំណឹកឃើញព្រោះឲ្យខ្លួនឯងទៅទៅចឹងក៏មកមកកងកម្មកុសលនេះតែជូនបុព្វការីជនទាំងអស់នោះតាមវិធីក៏សូមបាយក្រោយឲ្យបងប្អូនចាំប្រុសស្រីអរគុណរកស៊ីបានជាជួយយើងដែរក៏បែកអាខាងឡាយបងតោះតាមរត់លោកតកុនមុនបងតោះៗ